សូមជួយជួយសូមពេជ្រជួយចំណាយព័ត៌មានបាទនេះក្រុមមករីចុងក្រោយមានលោកបញ្ញាហើយនឹងអាត្មាមានសីហាហើយនឹងនរៈហើយនឹងបញ្ញាមួយទៀតសូមបញ្ញាបញ្ញាសូមបន្តមួយទៀតនេះនិយាយពីឡាញដែលយើងត្រូវធ្វើអសីមិននេះដល់តាមគំរូដែលលោករូបបានណែនាំគឺមាន executive summary ហើយនឹង company profile ហើយនឹង marketing plan ហើយនឹង operating operational plan ហើយនឹង finance និយាយពី executive summary នេះពីរបរនីមានឈ្មោះគឺបាត់ដំបងប្រែវិចិត្រពណ៌គឺមានន័យថាជីវកម្មរបស់យើងគឺបើកលក់បន្លែរបស់យើងអូគេនិកហើយនិយាយពី product គឺ motive មានន័យថាចម្រុះសរុបទាំងអស់ឲ្យទៅបន្លែស្រស់បន្លែធម្មជាតិផ្សិតគឺយើងមានការដឹកនាំចិត្តចិត្តក្នុងទីនេះហើយរហូតដល់មានផ្សិតមានអីនឹងជាដើមមានការកម្មងវិជ្ជាពលអានេះពីប៉ុននឹងសុវិហើយនឹង customer គឺមានអូលីយហើយនឹងលក់ដុំហើយនឹង market opportunity មានន័យថា fresh vegetable នេះគឺវាអត់មានគូប្រកួតប្រជែងអង្គការអង្គការបរិបូរនិងអង្គការសម្បុកឃុំនៅបណ្ដន់គេធ្វើបន្លែហ្នឹងហើយអត់គូប្រជែងមែននៅសម្បុកឃុំនោះតាមពិតទៅវាមានឆ្ងាយនោះវាបណ្ដន់នេះបណ្ដន់នេះបណ្ដន់បាត់ព័ន្ធទៅដល់ដល់ទៅអត់ប្រជែងថាអូគេនិចអូគេនិចអត់មែនអូគេនិចគឺគេនិយាយថាកណាកណាមើលសភៅអូគេនិចសោះហ្នឹងអូគេនិចហ្វាមប្រែបញ្ជាក់ថាពលយើងនេះគឺមិនមែនបលែស្រុកអត់មែនបញ្ជាក់ថាបលែនេះជាបលែដែលអូគេនិចបើអូគេនិចដោយសារតែយើងបានទៅវិពលនីហើយបានទៅវិភាសាគ្នាទៅរួមថាអូពាក្យថាអូគេនិចមានន័យថាដីក៏ដីអូគេនិចអ្វីអ្វីអូគេនិចទាំងអស់ចឹងហើយបានយើងប្រើពាក្យថាអូគេនិចក៏ដល់ពេលយើងបលែរបស់យើងដីយើងមិនទៅអូគេនិចទេតែយើងអាចនៅមានបើយើងប្រើជីធម្មជាតិប៉ុន្តែក៏វាដីឲ្យដល់ផ្លែចិត្តដីអូគេនិចយើងអាចដាំលើហ្នឹងមកយើងបលែរយើងនេះយើងថាអត់មានគូប្រកួតប្រជែងច្រើនដោយសារតែនៅបាត់ដំបងអត់ទាន់មានក្រុមហ៊ុនឬក៏អង្គភាពឬក៏នរណាមួយគ្រប់គ្រងពេញមកក្រុមបាត់ដំបងពាក់ព័ន្ធជាមួយនឹងអាជីវកម្មផ្នែកការ៉ាលនេះព្រោះតែជាការឆែកបោះអាត្មាហើយនឹងមានអានេះក៏ business ហើយនឹង financial condition នេះគឺយើងត្រូវការចូលទុនម្នាក់3000ដុល្លារដែលតម្រូវការរបស់នោះគឺសម្រាប់សរុប150000 15000 15000ហើយម្នាក់3000ដុល្លារហ្នឹងហើយនេះនិយាយពីអ្នកដែល founder 5នាក់ founder ហ្នឹងមានតែ5នាក់សមាជិកហ្នឹងចូលទៅមាន3000ហ្នឹងអស់ប៉ុណ្ណឹងសូមអរគុណសូមបន្តចូល3000អូឡូគោស្អាតទៀតឈ្មោះមក
ក្រុមហ៊ុនយើងខ្ញុំគឺបាត់ដំបង Fresh Space ចបមានន័យថាបាត់ដំបងបណ្ដាធម្មជាតិហើយអឺជាជើងគាត់គង់ហើយបណ្ដាចម្រងមិនផ្សិតធម្មជាតិអឺដែលមានទីតាំងទៅនៅទៅអឺផ្លអឺចាស់លេខ508ផ្លូវលេខ A ភូមិព្រៃមហាទេពសង្កាត់ស្វាយប៉ាងអឺខណ្ឌបាត់ដំបងអឺហេតុអីបានយើងជ្រើសរើសយកទីតាំងហ្នឹងគឺវាផ្លូវស្ពកដាផ្សារបន្ទុំហើយផ្សារណាអើយដល់ពេលចឹងទៅអើយភាគច្រើនអតិថិជនអើយជាពលរដ្ឋគឺជិះទៅផ្សារណាស់ហើយអើយក៏អាចជិះទៅផ្សារបំឈុំអញ្ចឹងងាយស្រួលអើយវាជាកន្លែងតាក់ទាញចិត្តអតិថិជនមួយដែរហើយអើយមីសិនរបស់អើយក្រុមហ៊ុនយើងខ្ញុំគឺចង់ខ្លាចទៅជាអ្នកដឹកនាំអើយមុនដំបូងគេគឺគិតទៅលើឧត្តមភាពនិងការគាំពៀសុខភាពហើយនឹងអើយបកឋានទៅរបស់ជាតិនិងអន្តរជាតិមួយវិញទៀត vision របស់ក្រុមហ៊ុនយើងខ្ញុំគឺចង់ខ្លាចទៅជាអើយអ្នកដែលគ្រប់គ្រងអើយផលិតផលឲ្យគ្នាជា skimming ហើយនឹងផ្ដល់នូវសេវាកម្មល្អដែលគិតគូរអំពីសុខភាពហើយនឹងការលើកកម្ពស់សុខភាពហើយនឹងសេដ្ឋកិច្ចរបស់ប្រជាជនអើយនៅខេត្តបាត់ដំបងហើយខុសខុសតមរបស់យើងខ្ញុំទីមានចែកជាទី2គឺអើយអ្នកគ្រប់ដំនិងអ្នកលក់រាយអើយគឺសំដៅទៅលើអ្នកលក់ដំគឺអ្នកលក់រាយគឺសំដៅទៅលើប្រជាពលរដ្ឋដែលគាត់រស់នៅក្នុងទីក្រុងបាត់ដំបងហ្នឹងដែលគាត់អើយតែងយកទៅផ្គត់ផ្គង់ជាលក្ខណៈគ្រួសារគឺសម្រាប់ធ្វើដូចជាធ្វើម្ហូបសម្រាប់ក្នុងគ្រួសារគាត់រងថ្ងៃហ្នឹងដែលពួកគាត់ហ្នឹងគិតគូរអំពីសុខភាពទី2គឺអើយអ្នកលក់ដំដែលយើងផ្គត់ផ្គង់ទៅលើអូតែអើយសន្តាគារហើយនឹងចែកសំណាក់នំអើយអ្នកលក់អ្នកតែងយកទៅលក់បន្តប៉ុន្តែថ្នាក់កែបងយើងខ្ញុំគឺអើយ restaurant hotel អើយចែកសំណាក់អើយទីមួយពួកគាត់គឺគិតអំពីអើយសុខភាពសុវត្ថិភាពរបស់អតិថិជនអតិថិជនរបស់គាត់ដែរអញ្ចឹងអើយហើយមួយវិញទៀតគឺការ order របស់គាត់គឺមានចំនួនជាក់លាក់ដូច្នេះនៅក្នុងការធ្វើ business របស់ពួកគាត់គឺយើងត្រូវនៅយកអើយបច្ចុប្បន្នឋានសន្តានគេហើយទស្សនៈនឹងគឺជាអតិថិជនគោលដៅរបស់ក្រុមហ៊ុនយើងខ្ញុំចាអរគុណច្រើនអរគុណពីខ្ញុំជួយខ្ញុំជួយខោជួយខោដាក់ខាងនេះខោស្មាតអូខេនេះនេះយើងដាក់ទៅអូខេនេះវិញក៏ដាក់ឬក៏អរិយអត់អាយប្រើពាក្យ chemical នឹងទូបីឆ្នាំក៏ដោយគឺមានហើយតែមានអារម្មណ៍មែនញ៉ា chemical នឹងគឺគីមីអានឹងគ្រប់គ្រងតែស្អាតពី safe food safe fresh fresh products របស់បាន fresh product ហើយមិនស្រស់ស្រស់ពួកយើងចេះធ្វើយ៉ាងម៉េចឲ្យវាទីទីដាក់បូរៈទៅស្រស់ហ្មងអញ្ចឹងបន្ទាប់ពីកញ្ញាបញ្ញាគាត់បានជួបបទបង្ការតន្ត្រីខេមខំពីនីប្រហែលជាទីដងក្នុងក្របការសួរដល់ព្រោះហើយក៏ដូចជាបងបងមិត្តរួមថ្នាក់ទាំងអស់ហើយខ្ញុំមានទុនទីធ្វើបទបង្ការនេះគឺតន្ត្រីទៅនឹងផែនការទីផ្សារអញ្ចឹងផែនការទីផ្សារតន្ត្រីទៅនឹងបលាយធម្មជាតិរបស់យើងគឺយើងឃើញថាវាមានសារៈសំខាន់ណាស់សម្រាប់សុខភាពរបស់ជាប្រជាពលរដ្ឋ
យើងទៅទៅពីព្រោះអីបន្លែនេះគឺជាបន្លែដែលយើងគឺអត់មានធម្មជាតិដោយប្រើជាធម្មជាតិបន្លែហ្នឹងគឺធម្មជាតិដើម្បីធ្វើឲ្យសុខភាពពេលដែលយើងបរិភោគទៅព្រោះយើងមានសុខភាពល្អហើយហើយយើងឃើញថាសម្រាប់អាជីវកម្មមួយនេះគឺនៅក្នុងខេត្តបាត់ដំបងដោយពលចិត្តគាត់បានលើកឡើងថាយើងមានមួយកន្លែងដែរដែលស្ថិតនៅស្រុកកំណត់ហ្នឹងក៏ប៉ុន្តែយើងធ្វើនេះគឺយើងធ្វើនៅក្រុងបាត់ដំបងអញ្ចឹងនៅក្រុងបាត់ដំបងយើងឃើញថាជាទីក្រុងមួយដែលធំហើយយើងអាចបង្កើតសម្រាប់គ្រប់គ្រងទៅដល់កសិណៈសាគារឬក៏ពោជនីយដ្ឋានរបស់យើងមួយទៀតតកតងដោយសារទី1យើងមើលឃើញថាខេត្តបាត់ដំបងយើងជាខេត្តមួយពោពេញទៅដោយសក្តានុពលទាក់ទងវិស័យសេដ្ឋកិច្ចអញ្ចឹងពាណិជ្ជករនៅក្នុងខេត្តបាត់ដំបងគឺមានជីវភាពសឹងតែគ្រប់គ្រាគ្រប់គ្រួសារបាទហើយមួយទៀតយើងគ្រប់គ្រងទាំងលក្ខណៈរីនិងតំដែលជាហេតុធ្វើឲ្យយើងទទួលបានអតិជនកាន់តែច្រើនយើងមិនបានតទៅលើអ្នកដែលគាត់ទេជាលក្ខណៈដំតាមមកគឺយើងគ្រប់គ្រងតរតែគាត់ទេជាលក្ខណៈគ្រួសារដើម្បីគាត់យកទៅបរិភោគមួយទៀតតកតងយើងគេថាពីមួយថ្ងៃទៅមួយថ្ងៃប្រជាពលរដ្ឋចាប់ដើមគិតអំពីបញ្ហាសុខភាពជាចម្បងអញ្ចឹងដូច្នេះហើយគឺវាមានបលាយរបស់យើងគឺវាសំខាន់សម្រាប់ពលរដ្ឋហើយដោយយើងឃើញថាកន្លងមកប្រទេសរបស់យើងជាប្រទេសដែលនាំចូលបលាយពីប្រទេសក្រៅដែលយើងឃើញសពណាស់គឺមានមកពីដំណើរផងនិងដំណើរផងហើយយើងដឹងស្រាប់ហើយបលាយតែគាត់នាំចូលមកគឺជាបលាយដែលពុំពេញទៅដោយការប្រើប្រាស់សារធាតុគីមីសឹងតែកៅស្អើ 100% ចឹងហើយយើងធ្វើការបង្កើតអាជីវកម្ម business នេះគឺទាក់ទងនឹងបលាយធម្មជាតិសុខសាទាំងនោះមួយទៀតដល់យើងឃើញថាអាជីវកម្មនេះវាធ្វើឲ្យមានកម្លាំងសេដ្ឋកិច្ចទៅដល់ប្រជាពលរដ្ឋកំណើនសេដ្ឋកិច្ចយ៉ាងម៉េចគឺទី1កាលណាប្រជាពលរដ្ឋគាត់ដាំបន្លែហ្នឹងទៅគឺគាត់កាត់បន្ថយការប្រើប្រាស់សារធាតុការប្រើប្រាស់ជីគីមីដើម្បីធ្វើឲ្យបន្លែរបស់គាត់ដោយគាត់ប្រើប្រាស់ជីធម្មជាតិដូចជាអាចគោអាចជីវអាចក្របីអីចឹងដើម្បីយកទៅស្រោចស្រពទៅលើដំណាំរបស់គាត់ផងមួយទៀតធ្វើឲ្យមានផលប្រយោជន៍ធម្មជាតិទៅដល់បរិស្ថានរបស់យើងអញ្ចឹងកាលណាប្រទេសរបស់យើងកណ្ដាស្រុករបស់យើងប្រើប្រាស់អាធម្មជាតិជីធម្មជាតិធ្វើឲ្យបរិស្ថានពោពេញទៅដោយរបស់ដែលលក្ខណៈធម្មជាតិដោយមានការប្រើប្រាស់សារធាតុគីមីមួយទៀតអត្ថប្រយោជន៍ទៅដល់សុខភាពអញ្ចឹងគឺវាមានអត្ថប្រយោជន៍ខ្លាំងបំផុតសម្រាប់សុខភាពរបស់មនុស្សយើងព្រោះកាលណាយើងបរិភោគបន្លែពោពេញទៅដោយណែធម្មជាតិគឺវាធ្វើឲ្យយើងអត់មានជំងឺឬក៏ជឿតកាន់អីទេណាមួយទៀតដល់សង្គមអញ្ចឹងធ្វើឲ្យប្រជាពលរដ្ឋដែលក្នុងសហគមន៍ហ្នឹងអត់មានជំងឺហើយប្រជាពលរដ្ឋហ្នឹងមានការងារធ្វើមានការងារធ្វើដោយសារនេះយើងបង្កើតអាជីវកម្មហ្នឹងយើងឲ្យគាត់ដាំយើងឲ្យគាត់ដាំយើងទៅទិញបន្លែលើកបន្លែពីគាត់ដើម្បីយកមកលក់បន្តហើយនៅក្នុងកន្លែងមួយដែលខ្ពស់សំរុំចូលមួយទៀតតទៅកោដៅទីផ្សាររបស់យើងអញ្ចឹងដល់យើងសិក្សាយងទៅលើមន្ទីរពាណិជ្ជកម្មខេត្តបាត់ដំបងបានកំណត់ឬក៏បានសិក្សាស្រាវជ្រាវដោយជាកោទៅលើចំនួនរបស់ប្រជាពលរដ្ឋនៅក្នុងខេត្តបាត់ដំបងនោះគឺយើងឃើញថាធ្វើបំផុតគឺមាន 26% ហើយជាមធ្យមគឺ20
ពុំ27ហើយជាមធ្យម 30% ហើយនៅទីបំផុត 70% អញ្ចឹងជាទីផ្សារមួយរបស់ 30% ដូច្នេះហើយកូនដៅអតិជនរបស់យើងយើងចែកចេញជា2គឺអតិជនលោករៀននិងអតិជនលោកដុំបងសូមបន្តស្លាយមកមួយទៀតបាទអញ្ចឹងមួយទៀតខ្ញុំចូលតាក់ទងម៉ាធីមិចអញ្ចឹងដល់យកទៅលើផែនការឬក៏គោលការណ៍ទីផ្សាររបស់យើងយើងមានបែងចែក 4P អញ្ចឹងទី1តាក់ទងនឹង product place price and promotion អញ្ចឹងមួយទៀតតាក់ទង promotion strategy វាមាន prospecting ការរំពឹងទឹកការរំពឹងទៅយើងទៅលើអតិថិជនដោយការប្រើប្រាស់ផលិតផលរបស់យើងហើយមួយទៀតគេនឹងសន្យាត្រាក់ការធ្វើកិច្ចសន្យារវាងអ្នកលក់និងអ្នកទិញពោលថាយើង sell presentation meeting objective គឺ team sell អាច follow up មួយទៀតយើងនិយាយពី sell strategy ចឹងសាស្ត្រទីយើងមានយុទ្ធសាស្ត្រក្នុងការលក់គឺយើងលក់ case only sale មានន័យថាយើងលក់ credit will not accept យើងមានន័យថាលក់អត់ទៅពេលគឺយើងលក់ពេលដែលយើងបាទផ្ដល់ប្លែឲ្យដៃអតិថិជនឲ្យលុយពីយើងយើងអត់លក្ខណៈអត់ទៅណាលក់ពេញជាពេលអីចឹងណាបាទហើយមួយទៀត discount for like purchase មានន័យថាបើសិនណាគាត់ទិញលក្ខណៈត្រង់ត្រីឈុំសម្រាប់ថាគាឬក៏ restaurant អីគាត់ទិញអញ្ចឹងយើងមានការ discount នឹងគាត់ហើយមួយទៀត discount ethnic weekend មានន័យថាជាចុងសប្តាហ៍ឧទាហរណ៍ថាគាត់អាចមកទិញលក្ខណៈដូចជាគ្រួសារអីគាត់អាចមកទិញអញ្ចឹងយើងអាចហៅ special discount ណាចង់សប្តាហ៍ហើយនេះគឺជាការជាមករបស់យើងទៅចំនួននៃការលក់ជាប្រចាំខែគឺយើងចាប់ពីខែ1ដល់ខែ12ដែលមានទិន្នន័យគឺបានបង្ហាញមុននោះនេះបាទសូមតង់ទៀតចាំមកនេះគឺ product service អញ្ចឹងយើងធ្វើការផ្គត់ផ្គង់ទៅលើផលិតផលបន្លែធម្មជាតិហ្នឹងគឺមានពិសិដ្ឋមានអីចឹងនៅក្នុងនេះគឺជារូបបន្លែស្រស់របស់យើងបន្លែធម្មជាតិសុទ្ធតែដំណាំបាទចឹងក្នុងនេះគឺជាបន្លែដែលយើងគត់គង់ទៅកាន់ទីផ្សាររបស់យើងទៅដល់អតិថិជនគោលដៅរបស់យើងទាំងដុំទាំងរៀងបាទចឹងអរគុណសូមអរគុណច្រើនបាទបាទចំណុចបន្តខ្ញុំសូមតើតើនៅ operational plan នេះគឺចែកទី2ទី1យើងនិយាយពី supplier ទី2នឹងនិយាយពីតើតើនៅ moment resort ទីមួយ supplier របស់យើងគឺនៅក្នុងនោះគឺតាមតកតងទៅនឹងក្នុងខេត្តបាត់ដំបងយើងគឺមានហៅថាក្រមសហអភិវឌ្ឍកសិកម្មក្នុងនោះគឺមានចំនួនប្រព័ន្ធរដ្ឋបាលតានេះទៅតាមទិន្នន័យរបស់មន្ទីរកសិកម្មហើយចំពោះតែតិ supplier ដែលគាត់ធ្វើការគ្រប់គងយើងចាំបំផុតគឺខាងស្រុកបណ្ណនិងស្រុកមកគោលហើយក្នុងនោះគឺគាត់មានជាក្លឹបកសិករផងដែរនៅក្នុងស្រុកបណ្ណោះនិងស្រុកថ្មគោលហើយក្នុងនោះគឺយើងធ្វើការចុះកងការជាមួយគាត់នៅពេលដែលយើងធ្វើការសិក្សាចាស់ចុះពីទីផ្សារថាតម្រូវការមានផលិតផលណាខ្លះចឹងយើងឲ្យគាត់ណាផលិតផលហ្នឹងហើយក្នុងនោះគឺមានអង្គការនេះផងអង្គការ
អង្គការបរិបូរណ៍និងអង្គការអង្គរក្រីដែលគាត់ធ្វើការដំណើរជីវប្រវត្តិហ្នឹងអញ្ចឹងយើងអាចលះទៅជាមួយគាត់ដល់តើផ្លិតណាអីក៏ដល់នឹង Human Resource គឺមានចំនួន5នាក់ឬ6នាក់យើងខាងមកជា Operation Director ទៅសកលណាគេមកហើយបញ្ញាគាត់ខាងផ្នែក assistant operation ហើយណារ៉ាគាត់ខាង content ហើយមកសេហាគាត់ខាងផ្នែក marketing ដោយសារខ្ញុំចែកបែងចែកនេះគឺអ្នកតំណាងជំនាញក្នុងបទសនការងារគឺគាត់តំណផ្នែកយ៉ាងមួយមួយដូចខ្ញុំគាត់ធ្វើការនៅក្នុងតំណធ្វើនេះរដ្ឋបាលណារ៉ាគាត់ធ្វើការនៅ account ក្នុងការអង្គការ NGO នៅក្រុមហ៊ុនមួយចំនួនទៀតផងដែរគេនិយាយងាយស្រួលក្នុងការចាត់ការនិង operate ហើយចំពោះបុគ្គលិកដែលយើងរើសជំនួយការ assistant marketing assistant យើងរើស4នាក់4នាក់បន្ថែមហើយនិង cleaner ម្នាក់ទៀតដល់ឡាយចំពោះប្រាក់រង្វាន់សម្រាប់ account ហ្នឹងយើងម្នាក់មួយខែចំនួន500ដុល្លារហើយចំពោះតេតតទៅនឹង assistant assistant marketing យើងផ្ដល់300ដុល្លារហើយ cleaner ចំនួន100ដុល្លារអានេះយើងផ្ដល់ assistant ហូតដល់300ដុល្លារដោយសារយើងគិតថាចំនួនការលើកមិនយើងគឺសំខាន់គឺគាត់តែជាអ្នកនាំជំនួយពីជនតរយើងអ្នកនេះធ្វើផែនការពីគាត់ជាអ្នកធ្វើការសកស្ាយហើយយើងធ្វើការពេលដំណើរតាមដែរអញ្ចឹងយើងជាការលើកទឹកចិត្តពីគាត់ហើយក្នុងនោះដែរគឺយើងបានកំណត់ទៅថាចាប់ពីគាត់លុបបានប្រមាណទៅយើងនឹងមានជា commission ក្នុងនោះគឺយើងមានរៀបនៅក្នុង income statement ថាយើងចំណាយលើ commission ឬ income លើខ្លះហើយសូមអរគុណហើយខ្ញុំសូមបញ្ចប់ទៅនេះចំណុចបន្ទាប់គឺថានឹងបាយនឹងសោតផ្លែចាំអរគុណជាចំណុចចុងក្រោយចំណុចទី5 finance plan ទៅតាមចំណុចទី1មាន startup cost និង consumption cash flow statement and money routine ឥឡូវយើងទៅ startup cost ដូចថាអ្នកដាក់អស់ទៅបាទខ្ញុំខ្ញុំមានពីរដងជាពីរចឹងបាទការបាទចា៎ទាំងអស់នេះគឺជារបាយការណ៍ជាចំណុចចាប់តាមដងនេះការចំណាយរបស់យើងអញ្ចឹងយើងចំណុចចាប់តាមរបស់យើងនេះក្នុងការចំណាយយើងមានសម្ភារៈទៅតាម equipment ទៅតាមការចំណាយទៅលើ utility internet ហើយទៅតាមចំណាយទៅអំពប់ជាទាំងទៅគ្រប់មួយសម្រាប់ទៅថ្លៃហើយ refrigerator ទៅ icebox សម្រាប់ដាក់ដាក់កន្លែងក្នុងការរិះសាទុកបងគ្នាអញ្ចឹងនៅក្នុងមួយមួយតម្លៃទាំងអស់នេះគឺយើងបែរនិធិយើងយកតាមទីផ្សារហើយយើងបានស្រង់តម្លៃទាំងអស់ហ្នឹងតាមអង្គការមួយចំនួនដែលគាត់ធ្លាប់ធ្វើធ្លាប់លក់ទាក់ទងនឹងតម្លៃស្រង់ទាក់ទងនឹងតម្លៃធម្មជាតិទាំងអស់ហ្នឹងហើយយើងយកទាំងអស់ហ្នឹងចំណាយទាំង5អ្នកដែលបានស្រង់តាមហាងមួយមួយហើយនៅអង្គការមួយចំនួនហ្នឹងគឺយើងយកមកយកវិធីជាជំជុំតបហើយយើងសាងទីតម្លៃជាស្ដាយទៅគាត់ចា៎ហ្នឹងទៅតោកនឹងខោមកសុំតោកនេះចេះគូពេកមែនទេពីអរងទេមកត្រង់ scroll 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 នឹងនឹង15000អញ្ចឹងស្ថានភាពបូនសម្រាប់ក្រុមមន្ត្រីធម្មជាតិគឺចាស់ដើមពីចំនួនទឹកប្រាក់15000ដុល្លារសុំតោកទៀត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 ញ៉ាំបន្លែគីមីច្រើនពេកខ្ញុំសុំខ្លីៗពួកអីឡើងមកហើយចាយើងអ
ចាហើយតែមួយទៀតគេតើមាន income statement income statement នេះគឺយើងធ្វើក្នុងរយៈពេល1ឆ្នាំគឺបានន័យថាក្នុងរយៈពេល12ខែអញ្ចឹងដើម្បីចង់ដឹងថាតើក្នុងខែនីមួយៗយើងចំណេញបានប៉ុណ្ណាឬក៏យើងខាតបានប៉ុណ្ណាយើងត្រូវរៀបចំ income statement ដើម្បីប្រាប់ទៅដៃគូរបស់យើងដែលគាត់ចង់វិនិយោគបន្ថែមបើសិនជាយើងធ្វើ income statement យើងធ្វើតែវិភាគទៅឃើញខាតតើប្រព័ន្ធចូលរួមទេអត់ចូលរួមទេអញ្ចឹងយើងត្រូវការវាក្នុងរយៈពេល1ឆ្នាំនេះយើងចំណេញបានប៉ុណ្ណាយើងខាតប៉ុណ្ណាហើយក្នុងការរៀបចំ income statement នេះគឺវាយោងទៅតាមនៃការប្រមូលសិនទៅតាមនឹងតម្លៃទៅតាមនឹងចំនួននៃចំណាយរបស់យើងចាហើយឃើញមកចំណេញច្រើនណាស់បន្តពីយើងកត់គូទៅតាមនឹងចំណូលដែលយើងរកបានហើយនឹងចំណាយបន្តពីការបង់ពន្ធរួចគឺយើងទទួលបានខំចិត្តមិនតែក្នុងខែ11រហូតដល់ខែ12នៃឆ្នាំគឺយើងទទួលបាន664,471.69 ដុល្លារអញ្ចឹងមានន័យថាចាប់ពី18,000ទៅរហូតដល់64,000អញ្ចឹងមានន័យថាក្នុងមួយខែគឺយើងទទួលបានប្រាក់ចំណេញកាន់ឡើងចា៎សំដៅទៀតហើយតើតើនឹងខែ flow forecast អញ្ចឹងនៅក្នុងខែ flow forecast យើងស្ដាប់ update អញ្ចឹងយើងបែងចែកជា12ខែដូចគ្នាទី1គឺមាន beginning បាទ cash balance ទី2មាន income ហើយបន្តមកគឺយើងទទួលបាន operating cash balance អញ្ចឹងយើងមើល operating cash balance របស់យើងតាំងពីខែ11រហូតគឺវាមានចំនួនកើនឡើងកើនឡើងជាលំដាប់ជាមួយនឹងថាអាជីវកម្មរបស់យើងបើសិនជាយើងបន្តទៅគឺយើងទទួលបានការចំណេញអញ្ចឹងបងប្អូនទាំងអស់គាត់អាចមើលនៅក្នុងរបាយការណ៍របស់យើងតែយើងវិភាគដែលយើងធ្វើនោះគាត់មានចំណាប់អារម្មណ៍គាត់អាចចូលរួមជាទុនជាមួយពួកយើងបានហើយនៅក្នុងនោះដែរគឺដំបូងដែលយើង start up ហ្នឹងដោយបានពន្យល់ខ្លះគឺយើងមានសមាជិកចំនួន5នាក់ដែលចូលធនគ្នាក្នុងមួយអ្នក3000អញ្ចឹងក្នុងមួយអ្នក3000ប៉ុន្តែនៅក្នុងខែដំបូងនេះគឺយើងមានមក15,000បន្តបន្តមកគឺយើងកើនឡើងកាលណាក្នុងចំនួនពេលនេះគឺដោយសារយើងចំណេញកាលណាយើងចំណេញចឹងម្ចាស់ទុននេះមួយនិមួយគាត់ចូលភាគរៀបតែគាត់ចំណេញនឹងគាត់អាចដាក់ទុននឹងថែមអញ្ចឹងខ្ញុំឆ្លត់ដល់នេះវាកើនឡើងអញ្ចឹងដោយសារគាត់ដាក់ទុននឹងថែមបន្ទាប់ពីគាត់បានទទួលភាគរៀបហើយចុងក្រោយខ្ញុំសូមសង្ខេបទៅលើមកហេតុអីបានយើងចាប់ផ្ដើមបើកចង់បើកហាងលក់បន្លែធម្មជាតិដែលយើងហៅថា flexible ព្រោះអីយើងមើលឃើញដូចគាត់មាននិយាយពីដើមចាស់យើងមើលឃើញថាទីផ្សារនៅក្នុងប្រទេសកម្ពុជាយើងបច្ចុប្បន្នក៏ដូចជានៅខេត្តបាត់ដំបងផងដែរទីផ្សារបន្លែធម្មជាតិគឺនៅមានកម្រិតណាស់គឺតិចតួចណាស់អញ្ចឹងមានតែអង្គការបរិបូរមួយហើយអង្គការអង្គការគ្រីតហើយមួយទៀតគឺសេដាគឺគាត់នៅទីក្រុងភ្នំពេញគាត់បើកលក់បន្លែធម្មជាតិហើយកម្រិតរបស់យើងហ្នឹងគឺដោយសារយើងចង់បើកយើងមើលឃើញថាប្រជាជនបច្ចុប្បន្នគាត់កំពុងតែចាប់ផ្ដើមសម្លឹងឃើញនឹងកត់ទុកពីបញ្ហាសុខភាពរបស់គាត់ដូច្នេះហើយក្នុងម្នាក់ម្នាក់គឺគាត់ត្រូវការបន្លែណាឬក៏ម្ហូបចំណីអាហារណាដែលមានគុណភាពដែលធ្វើឲ្យគាត់មានសុខភាពល្អនិងសុខមាលភាពកាត់បន្ថយនឹងការចំណាយរបស់គាត់ទាំងអស់ហើយម្យ៉ាងទៀតដោយសារពួកខ្ញុំមានដៃគូជាច្រើនដោយសារខ្ញុំធ្លាប់ធ្វើការជាមួយអង្គការពួកគាត់ធ្លាប់ចូលរួមសិក្ខាសាលានិងធ្វើការជាមួយក្រុមហ៊ុនផ្សេងៗអញ្ចឹងគាត់ដឹងពីរបៀបធ្វើហើយខ្ញុំមានទំនាក់ទំនងជាមួយអង្គការផ្សេងៗអញ្ចឹងទាក់ទងនឹងការផ្គត់ផ្គង់នៅបន្លែទៅតាមតម្រូវការរបស់យើងដូច្នេះបើសិនជាយើងធ្វើបានហ្នឹងយើងគិតថាយើងនឹងអាចធ្វើបានព្រោះយើងមានដៃគូផ្គត់ផ្គង់ដូចជាខាងខ្ញុំមានដៃគូផ្គត់ផ្គង់នៅអង្គការបរិបូរណ៍នៅស្រុកដំណន់ដែលគាត់បង្កើតសហគមន៍បន្លែធម្មជ
ាតិទីក្រុងហើយអង្គរក្រេតក៏បានហើយមួយទៀតខ្ញុំមានទំនាក់ទំនងនៅខាងសេដានៅខាងភ្នំពេញបើសិនជាខ្ញុំខ្វះខាតនៅជំនាញខ្ញុំអាចកំណត់ពីគាត់បានអញ្ចឹងបន្លាទាំងនោះធ្វើតបិតជាមិនមែនជាជាសរីរាង្គសុខសាន្តក៏ប៉ុន្តែវាជាបន្លាមួយដែលយើងអាចហៅថាបន្លាធម្មជាតិដែលប្រើជាកំប៉ុងសម្រាប់បង្ការវាអញ្ចឹងយើងមានវិធីសាស្ត្រជាច្រើនក្នុងការបង្ការអាជីវកម្មនិងការប្រមូលសេដ្ឋកិច្ចនោះគឺនៅសារជាខ្លួនចំណុចទាំងនោះទាក់ទងនឹងទំនាក់ទំនងរបស់យើងទាក់ទងនឹងចំណុចរបស់ដែលយើងមានទៅជាបង្ការហាងរបស់បន្លាធម្មជាតិហើយវាពួកសំស្របជាមួយនឹងតម្រូវការរបស់ទេជនសប្ដាហ៍ប្រជាពលរដ្ឋរបស់យើងសប្ដាហ៍ព្រោះប្រជាពលរដ្ឋរបស់យើងសប្ដាហ៍នេះលើតពីយួនមកពីថៃមកគឺគាត់គិតក្បាលហើយព្រោះអីសាច់នឹងកិនមើលពេលល្ងាចទៅពេលថ្ងៃពេលទៅដាក់ទៅ